យ៉ាងណាមកដឹងត្រឹមថាពេលនេះគេក្បែរបងក៏ព្រោះតែគេស្រឡាញ់គេខ្លាចបាត់បងទើបប្រចាំបងខ្លាចអ្នកស្នេហ៍ស្នាយអូនគិតមិនខំពេលនេះមិនគួរបោះបង់បងចោលមានបងហើយហើយដើម្បីមិនចេះរៀងសារពេលលែងមានអូនក្បែរដឹងទេបងឯកាប៉ុណ្ណានឹកអនុសាអូនតែងគេងយំម្នាក់អើយពេលលែងមានអូនក្បែរគឺគេជាអ្នកហួងហើយគេមកក្រោយមែនតែគេស្រឡាញ់បងខ្លាំងគេខ្លាចបាត់បងទើបប្រចាំបងខ្លាចអ្នកផ្សេងស្នេហ៍គិតខំពេលនោះមិនគួរបោះបង់បងចោលមានបងហើយហើយដើម្បីមិនចេះរៀងសារពេលលែងមានអូនក្បែរដឹងទេបងឯកាប៉ុណ្ណាគេស្រឡាញ់បងខ្លាំងពេលលែងមានអូនក្បែរដឹងទេបងឯកាប៉ុណ្ណានឹងអនុសាសន៍អូនតែងគេងយំម្នាក់អើយពេលលែងមានអូនក្បែរគឺគេជាអ្នកហួងហើយគេមកក្រោយមែនតែគេស្រឡាញ់បង